ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាលោកប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអរបត់ព័ត៌មានមួយដែលមានចំណងជើងថាដល់កចំចាស់នាំប្តីអារ៉ាប់ទៅមើលកូនដេនីខ្វាន់ស្រាប់តែឃើញមុខដូចខ្លួនក៏ដាក់ឈ្មោះឲ្យថា លោកអ្នកបានជ្រាបរួចមកហើយថានៅមុនពេលសម្រាលប៉ុន្មានសប្តាហ៍នោះដេនីខ្វាន់និងអ្នកនាងចំច័ន្ទបាននាំស្វាមីរបស់ខ្លួនទៅក្រាបសំពះឪពុកម្តាយរបស់ពួកគេនៅឯស្រុកកំណើតមិនយូរប៉ុន្មានក៏ទទួលដំណឹងថាចំច័ន្ទក៏មានកូនជាមួយប្តីអារ៉ាប់របស់ខ្លួនផងដែរខណៈដេនីខ្វាន់បានសម្រាលកូនប្រកបដោយសុវត្ថិភាព កាលពីថ្ងៃទី9ខែសីហាឆ្នាំ2022កន្លងទៅនេះមុនពេលសម្រាលចំច័ន្ទបាននាំប្តីអារ៉ាប់របស់ខ្លួនទៅកំដរដេនីខ្វាន់ជាប្អូនស្រីហើយពេលសម្រាលរួចឃើញក្បួយស្រីមុខដូចខ្លួននោះស្រាប់តែនាងដាក់ឈ្មោះឲ្យម៉ាអែមតែម្ដងបង្ហោះភ្ជាប់ជាមួយរូបថតជាច្រើនសន្លឹក ពេលកូនដេនីខ្វាន់ឃើញពលឺថ្ងៃភ្លាមៗនោះចំច័ន្ទបានបង្ហោះសារស្វាគមន៍ដោយហៅក្មួយរបស់ខ្លួនថាស្វាគមន៍មីងោលមុខកាត់ទៅនរណាឡំយ៉ៃយ៉ងចិត្តខំចង់មកកាត់មកអ៊ំងាកមកដេនីខ្វាន់ក៏បានបង្ហោះសារបញ្ជាក់ដែរថាថ្ងៃនេះម៉ាក់អ៊ំងឡំយ៉ងមកលេងអូន តាមរយៈនេះអ្នកគ្រប់គ្រងរបស់ពួកគេក៏យល់ឃើញថាមុខកូនដេនីខ្វាន់ដូចទៅនឹងចំច័ន្ទហាវឡំយ៉ងនោះផងដែរជាក់ស្ដែងពួកគេបានលើកឡើងស្រដៀងស្រដៀងគ្នាថាមុខដូចឡំយ៉ងណាស់មាត់និងអណ្តាតដូចចែឡំយ៉ងណាស់មុខដូចឡំយ៉ងមិនទាន់កែមុខតែយ៉ាងណា ក៏អូនឃូជាងកូនឡំយ៉ងឬកូនបងឡំយ៉ៃបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា